ធ្វើគេ សុំភ្លក់មួយមកភ្លក់អានេះអូយគឺភ្លក់អានេះសិនណាថៃហ្នឹងក៏ដល់ណាយណា អត់ថៃ ការពិសេសហ្នឹងគឺបានមកដល់ឲ្យបងប្អូនទាំងអស់គ្នាជាមួយនឹងការចាប់រង្វាន់យកម៉ូតូ10គ្រឿងជាងណាហើយចាប់ជារៀងរាល់អាទិត្យហ្មងណាមានអីពិបាកអីបងប្អូនទាំងអស់គ្នាគ្រាន់តែមានជាមួយនឹងលទ្ធផលហោះក្នុងដៃ selfie ផុសក្នុង TikTok ក៏បានឬក៏ផុសក្នុង Facebook ក៏បានបើសិនជាពួកខ្ញុំឃើញពួកខ្ញុំនឹងឲ្យសន្លឹកឆ្នោត free មួយសន្លឹកហើយសម្រាប់លក្ខខណ្ឌមួយទៀតគឺអត់មានអីពិបាកទេបងប្អូនទាំងអស់គ្នាគ្រាន់តែធ្លាប់ប្រើជាមួយនឹងផលិតផលហងហើយឲ្យ feedback មកកាន់ page នឹងទទួលបានសន្លឹកឆ្នោតដូចគ្នាបញ្ជាក់មួយទៀតសម្រាប់បងប្អូនដែលគាត់ត្រូវជាមួយនឹងរង្វាន់តែគាត់អត់បាននៅក្នុងការ live អញ្ចឹងគឺថាស្មើនឹងអត់បានអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចូលទៅមើល live ទាំងអស់គ្នា live ផ្ទាល់នៅក្នុង page ហងដារនីចាំខ្ញុំដាក់នៅលើនឹងឲ្យ live ម៉ោង11កន្លះថ្ងៃនិងម៉ោង7កន្លះល្ងាចមកបិទជាមួយនឹងមកហងស៊ីនវដែលគេកំពុងតែផ្ទុះកំពុងតែល្បីតិចមើលដែលគេនិយាយតតគ្នាថាតើមកស្លឹកដបងដូចមិនតមកសាចាក់វីតាមីនមុខអញ្ចឹងហើយចង់ដឹងថាដូចពាក្យគេនិយាយអត់តោះទៅសាកជាមួយខ្ញុំទាំងអស់គ្នាដំបងខ្ញុំបិទជាមួយនឹង step ទី1ក្នុង step ហ្នឹងគឺថាមាន3 step មាន step បខៀវ2និង step ម៉ាស់1ពេលដែលបិទលើមុខហើយគឺមានអារម្មណ៍ថាតិចប្រើអត់មានអីពិបាកបងប្អូនទាំងអស់គ្នាគ្រាន់តែបក step ទី1ចេញហើយបិទជាមួយនឹង step ទី2រួចចាំបិទ step ទី3ចេញមុខហើយគឺមានអារម្មណ៍ថាតុនគឺថាអត់មានស្គៀបចាក់មុខបងប្អូនទាំងអស់គ្នានៅអត់សក់ទេថាបិទហើយតិចដូចតកអញ្ចឹងហើយថាប្រយោជន៍គេជួយសំណាមដល់ស្បែកមុខសម្រាប់បងប្អូនណាដែលគាត់មានមុខដែលងាយនឹងអាឡែស៊ីរកកន្ទួលលំអីហ្នឹងគឺថាបិទជាមួយនឹង step ទី1គឺថាត្រូវត្មងណាហើយខ្ញុំ recommend ខ្លាំងមែនតើសម្រាប់បងប្អូនណាដែលគាត់តំតិចលេលីនឹងអាចប្រើជាមួយនឹងម៉ាហងស៊ីនវុនបានពីបិទហើយយើងក៏ទុករយៈពេល15នាទីរួចចាំបកចាញ់ប៉ុន្តែមិនបាច់លាងទឹកទេណាបងប្អូនទាំងអស់គ្នាពេលដែលបកហើយគឺថាមុខនឹង glow smooth អលងចាញ់ចាញ់ហ្មងណាមុខគឺថាមានសំណើមខ្លាំងមែនតើឥឡូវចូលមកដល់ step ទី2វិញម្ដងទី2គឺជាទឹក toner ដែលគេហៅថាទឹកតប់មុខថាប្រយោជន៍គេក៏ថាចាញ់គ្នាដែរថាប្រយោជន៍ទី1គឺថាជួយឲ្យមុខតឹងរលោងមានសំណើមនិងក្មេងជាងវ័យហើយជួយផ្ដល់ជាតិទឹកដល់ស្បែកមុខតែអត់គ្នាអាចមើលបានពេលដែលខ្ញុំផល step ទី2ហើយមកក៏ចូលដល់វគ្គ step ទី3វិញម្ដង step ទី3ហ្នឹងគឺថារត់តែពិសេសខ្លាំងហ្មងណា step ទី3គឺជាប្រភេទគ្រីមមុខដែលមានដាក់តែនៅក្នុង clinic ធំៗតែប៉ុណ្ណោះអត្ថប្រយោជន៍គេវិញគឺថាហោហាយហ្មងណាអត្ថប្រយោជន៍ទី1គឺថាជួយជួសជុលរនាំងការពីស្បែកដែលខូចធ្វើឲ្យមុខហាប់តឹងណែនក្មេងជាងវ័យអ្វីដែលគាត់តែពិសេសគឺថាមុខយើងមានសំណើមខ្លាំងមែនតើនៅពេលដែលប្រើជាមួយនឹងម៉ាហង 3 in 1ណាមើលស្បែកមុខដែលបិទហើយគឺថាមានសំណើមខ្លាំងមែនតើ